្រសួងពាណិជ្ជកម្មអនុញ្ញាតឲ្យអុកញ៉ាលឹមឈឺហួរនាំចូលចែកចាយស្រាបៀរបាត់វ៉ៃសឺផ្ដាច់មុខនៅកម្ពុជាស្រាបៀរបាត់វ៉ៃសឺរបស់លោកជំទាវអុកញ៉ាលឹមឈឺហួរត្រូវបានក្រសួងពាណិជ្ជកម្មសម្រេចអនុញ្ញាតបន្តសុពលភាពនាំចូលនិងចែកចាយទូទាំងប្រទេសកម្ពុជាចាប់ពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022រហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2024ការអនុញ្ញាតនេះធ្វើឡើងក្រោយពីមានលិខិតស្នើសុំរបស់ក្រុមហ៊ុន Edward Aharon Miharon ចុះថ្ងៃទី28ខែកញ្ញាឆ្នាំ2022ស្រាបៀរបាត់វ៉ៃសឺនេះទទួលបានលិខិតកត់ត្រាទទួលស្គាល់សិទ្ធិផ្ដាច់មុខលេខ1913ពូណកសបចុះថ្ងៃទី17ខែសីហាឆ្នាំ2021ហើយទទួលបានលិខិតប្រគល់សិទ្ធិផ្ដាច់មុខរបស់ក្រុមហ៊ុន Ian Hyserbus LLC ចុះថ្ងៃទី26ខែមេសាឆ្នាំ2021ក្នុងនោះដែរក៏ទទួលបានលិខិតប្រគល់សិទ្ធិផ្ដាច់មុខរបស់ក្រុមហ៊ុន Ian Hyserbus Inbel Vietnam Brewery Limited ចុះថ្ងៃទី24ខែសភាឆ្នាំ2021បាត់វ៉ៃសឺទទួលបានការចុះបញ្ជីម៉ាកសារជាថ្មីដោយលេខចុះបញ្ជី KH/46640/13ចុះថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022ក្នុងខ្លឹមសារនៃលិខិតរបស់ក្រសួងពាណិជ្ជកម្មចុះថ្ងៃទី28ខែធ្នូឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាក្រសួងពាណិជ្ជកម្មឯកភាពបន្តសុពលភាពកត់ត្រាទទួលស្គាល់សិទ្ធិនាំចូលនិងចែកចាយផ្ដាច់មុខលើផលិតផលស្រាបៀរម៉ាកខាងលើសិទ្ធិផ្ដាច់មុខនេះមានសុពលភាពចាប់ពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022រហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2024ហើយអាចនឹងត្រូវបាត់បង់សុពលភាពជាស្វ័យប្រវត្តិមុនកាលបរិច្ឆេទផុតកំណត់ប្រសិនបើមានការជួបដំណឹងអំពីការបញ្ចប់សិទ្ធិពីក្រុមហ៊ុន Ian Hyserbus LLC ដែលជាម្ចាស់ម៉ាកសូមជម្រាបផងដែរថាក្រៅពីនាំចូលស្រាបៀរបាត់វ៉ៃសឺផ្ដាច់មុខក្នុងប្រទេសកម្ពុជាក្រុមហ៊ុន Edward Aharon Miharon របស់លោកជំទាវអុកញ៉ាលឹមឈឺហួរក៏កំពុងនាំចូលនិងចែកចាយនៅប្រភេទស្រានិងស្រាបៀរជាង10មុខទៀតដែលរួមមានដូចជា Hennessy, Johnny Walker, Katsuyama, Corona Extra, Budweiser, Chang Beer, Mount and Chandon, Glenmorangie, Belvedere Vodka, Terrasas, Chandon, Cloudbibe, New Zealand, Krug, Big's Eye, Wolf Clicquot និង Cheval Andes.ក្រៅពីប្រភេទស្រាក្រុមហ៊ុនក៏បានផលិតចែកចាយលក់ទឹកបរិសុទ្ធជីហានាវីលោកជំទាវអុកញ៉ាលឹមឈឺហួរត្រូវបានគេចាត់ទុកជាកំពូលស្ត្រីម្នាក់ដែលលេចធ្លោខ្លាំងក្នុងវិស័យជំនួយនៅកម្ពុជាលោកជំទាវបានចាប់ផ្ដើមអាជីវកម្មដំបូងនៅពាក់កណ្ដាលឆ្នាំ1990និងបានកសាងឈ្មោះខ្លាយទៅជាថៅកែស្រីរហូតដល់អ្នកជំនួយជាតិអន្តរជាតិទទួលស្គាល់គេឈ្មោះរបស់លោកជំទាវកាន់តែច្រើនតាមរយៈការបោះទុនវិនិយោគតំបន់ពាណិជ្ជកម្មអេតវូដទីតាំងផ្លូវសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសន្សុខរាជធានីភ្នំពេញនិងតំបន់មួយចំនួនទៀតបន្ថែមពីនេះលោកជំទាវក៏ជាប្រធានក្រុមហ៊ុនមេ LCH Investment Group ដែលមានក្រុមហ៊ុនបុត្រសម្ព័ន្ធជាច្រើនទៀតផងដែរ